ប្រសិទ្ធខនការប្រកាសទូតប្រពៃណីជាការទូតសេដ្ឋកិច្ចនិងទេសចរអង្គការលើកឡើងទៅអន្តរជាតិជាញរបាយការណ៍រិះគន់តុលាការកម្ពុជាចំពេលឃោសនាបោះឆ្នោតគណៈបកប្រឆាំងចាត់ទុករឿងរ៉ាវដល់ការឡើងឬសមាជិកខ្លួនថាជារឿងនយោបាយអតីតមេដឹកនាំផ្ដាច់ការប៉ាណាម៉ាជាមិត្តនឹងជាសត្រូវអាមេរិកបានស្លាប់លោកនាយករដ្ឋមន្ត្រីឥណ្ឌានារិនដ្រាមូឌីផ្ដាំទស្សនកិច្ចមួយជុំទ្វីបអឺរ៉ុបដោយផ្ដាំទៅអាឡឺម៉
ថាបន្ទាត់នយោបាយការទូតរបស់កម្ពុជាគឺកែប្រែការទូតបែបប្រពៃណីទៅការទូតសេដ្ឋកិច្ចវប្បធម៌និងទេសចរតាមការបញ្ជាក់របស់លោកប្រាក់សុខុនកំណែទម្រង់នេះគឺដើម្បីសម្របតាមស្ថានភាពវិវត្តរបស់ពិភពលោកនិងភាពបច្ចុប្បន្នស្ដីរបស់កម្ពុជាការលើកឡើងយ៉ាងដូចនេះគឺនៅក្នុងពិធីចែករំលែកបទពិសោធន៍ទៅកាន់ក្រុមនិស្សិតប្រមាណ 500នាក់ នៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនCJCC ហេតុនេះឡើងលំអិតព័ត៌មានរដ្ឋមន្ត្រីការបរទេសខ្មែរបានបញ្ជាក់ប្រាប់ក្រុមនិស្សិតថាកម្ពុជាត្រូវតែស្គាល់ខ្លួនឯងឲ្យច្បាស់ថាមកពីណាកម្ពុជានៅទីណាហើយចង់ឬអាចទៅណាបានទៀតនៅក្នុងស្ថានភាពបច្ចុប្បន្នដោយផ្អែកទៅលើសភាពការពិភពលោកនិងផ្អែកទៅលើតម្រូវការផ្ទាល់ខ្លួនលទ្ធភាពនិងសមត្ថភាពផ្ទាល់របស់កម្ពុជា ហេតុនេះហើយបានជានយោបាយការទូតរបស់ខ្មែរត្រូវតែកែប្រែពីការទូតបែបប្រពៃណីទៅជានយោបាយការទូតសេដ្ឋកិច្ចវប្បធម៌និងទេសចរលោកប្រាក់សុខុនបានគូបញ្ជាក់ថានេះគឺដើម្បីជំរុញកំណើនសេដ្ឋកិច្ចដែលជាចរន្តឈាមសម្រាប់អភិវឌ្ឍសេដ្ឋកិច្ចជាតិហើយនយោបាយការទូតដូចនេះក៏ដើម្បីជួយលើកស្ទួយការពារអធិបតេយ្យភាពបូរណភាពទឹកដីការពារសន្តិសុខជាតិនិងស្ថិរភាពនៅក្នុងស្រុកទីផងដែរ ក៏ប៉ុន្តែកម្ពុជានៅតែប្រកាន់យ៉ាងមឹងម៉ាត់ពីគោលនយោបាយអព្យាក្រឹតមិនចូលបកសម្ព័ន្ធឬដើរតាមមហាអំណាចណាមួយដាច់មុខនោះដែរនៅត្រង់ចំណុចនេះរដ្ឋមន្ត្រីការបរទេសសង្កត់ធ្ងន់ថាកម្ពុជាមិនត្រូវមហាយ៉ាចិនទេប៉ុន្តែខ្មែរមានទំនាក់ទំនងពិសេសទំនាក់ទំនងពិសេសនេះគឺផ្អែកទៅលើវប្បធម៌ដ៏យូរលង់នៃប្រទេសទាំងពីរនិងផ្អែកទៅលើសេដ្ឋកិច្ចដែលចិនបានក្លាយជាម្ចាស់ជំនួយធំជាងគេនៅកម្ព
ដែលកំពុងតែញោមញីដាវីបាត់ជនភៀសខ្លួនអំពើភេរវកម្មនិងសង្គ្រាមរួមទាំងចំនួនរ៉ាំរ៉ៃមានជាអាចនៅអ៊ីរ៉ង់សេរីអាហ្វ្រិកកណ្ដាលអាហ្គានីស្ថានកូរ៉េខាងជើងនិងជាពិសេសនៅអ៊ីស្រាអែលជាមួយនឹងប៉ាឡេស្ទីនជាដើមលោកប្រាក់សុខុនលើកសរសើរថាស្រុកខ្មែរបន្តរក្សាបានសន្តិភាពដោយសពថ្ងៃគឺជាសំណាងរបស់កម្ពុជា ចំពោះជំហររបស់កម្ពុជាក្នុងការទទួលស្គាល់របបសឹកថៃត្រូវប្រមុខការទទួលស្គាល់របបថ្មីកើតក្រោយរដ្ឋប្រហារនៅថៃចំណែកប្រទេសនៅក្នុងតំបន់អាស៊ាននិងនៅលើពិភពលោកក៏ទទួលស្គាល់ដូចគ្នាដែរចំពោះលោករដ្ឋមន្ត្រីកាបរទេសកាត់ធ្វើដូចនេះគឺដើម្បីផលប្រយោជន៍ជាតិរួមជាអាចផលប្រយោជន៍ពាណិជ្ជកម្មហើយក៏មានដែរពលករខ្មែរជាមួយលានអ្នកដែលកំពុងតែធ្វើការនៅក្នុងប្រទេសថៃសូមស្ដាប់សេចក្តីពន្យល់របស់លោកប្រាក់ នៅពេលដែលមានរដ្ឋបាលនៅពេលដែលដំណសំណីប្រយុទ្ធច័ន្ទរាជាបកកាត់រដ្ឋបាលចាប់ពីពេលហ្នឹងមកគឺមានពាក្យនិយាយច្រើនចេញពីមជ្ឈដ្ឋានក្រមការសហនិងក្រមអតីតរដ្ឋាភិបាលហ្នឹងថាគេនឹងបកកាត់រដ្ឋាភិបាលមានទេមានន័យថាម៉េចរដ្ឋាភិបាលដែលតាំងនៅកែវទេសហើយកែវទេសមានណាមានមកស្មៃខ្លះ มอหยุดตัวหยุดไปหยุดไปหรอกจังตายยังตัวบ้านเด็กตัวบ้านเด็กทีมวยรัฐธรรมนูญยังจะทางทอดยังยังไม่งั้นจะทางเอาเป็นตัวว่าทะเบียนในแถวเด็กหรือว่าทะเบียนมาเยอะเป็นแถวเด็กไอ้ก็เอาเป็นตัวว่าทะเบียนบอลเด็กโยเทียบอลเด็กมาขนมเด็กมาใบบอลตัวไหนรัฐธรรมนูญคือทางเต็มหมดเต็มมาไงเจี๊ยบพ่อไปยาวคือหมดพ่อไปยาวหรือว่ากัมพูชียังหนึ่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 งไหนนะ นับเป็นไหมชิปปอร์ลยังชิ่งมาเรียนเนี่ยก็คงเธอการแต่สลอดชักแต่พักชักในสมุทรไทยชิ่งมาเรียนเนี่ยก่อนหน้าไงมึง
ปีแสนเนี่ยบอกจงมองตะไบยิงวิ่งโดยสาธารณภัยไทยตอนไทยมาเทียนจับเนี่ยในเทศกาลเขาสมบัติยิ่งคือวิ่งที่จะจับตัวไปตอนตะตูลให้จังยิ่งอัดกึศไปเชื่อพอยิ่งหมายเรื่องเนี่ยในกองเทศกาลไทยที่นั่นประชาชนยิ่งห่างเฮ้ยอับปะในแท้ตอนตะตูลสกอร์รถไทยมาเนี่ยไม่ยากเขตตะลอกไอ้เงือกโอยเทนั่นก่อก่อเลยไปยุ่งชักกุ้งเทศกาลยิ่งมั่นเลยลงดอลลาร์ทรัมป์เจนดอมสไนส์ไปยกจังเอาชาติเธอเธอเป็นนักเทคโนโลยีมิตรเซตอาบิเมียนตอนนี้นักเก็ตตูสควอปเป็นเพิ่งมาไหนโดยการน้องยืนไล่ในทางในอุจึงเอนานไล่กึศยันสันอีกช่องประจำหลักที่จะเชื่อสงสัยครั้งนั้นนะจำอัพที่มันอาจจะตูสควอรถไฟบ้านไหนการชนปีรอบหานุบันเต็งงอง ចំណែកអង្គការលើកលែងទោសអន្តរជាតិ Amnesty International នៅថ្ងៃទី30ឧសភានេះបានចេញផ្សាយរបាយការណ៍ថ្មីស្តីអំពីប្រព័ន្ធតុលាការដែលមិនយុត្តិធម៌នៅកម្ពុជាជារបាយការណ៍ដែលបានរិះគន់ប្រព័ន្ធយុត្តិធម៌នៅកម្ពុជាចាំពេលដែលប្រទេសនេះកំពុងរៀបចំយុទ្ធនាការឃោសនាបោះឆ្នោតសម្រាប់គណៈបកប្រឆាំងបានស្វាគមន៍ចំពោះរបាយការណ៍នេះប៉ុន្តែអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបានចាត់ទុករបាយការណ៍នេះថាមានចរិតនយោបាយនិងលំអៀងទៅរកគណៈបកប្រឆាំងវ៉ាសំណាប់លំអិតព័ត៌មាននៅក្នុងរបាយការណ៍ជាភាសាអង់គ្លេសកម្រាស់ជាង30ទំព័រនេះបានចោទប្រកាន់ដោយត្រង់ត្រង់ទៅលើរដ្ឋាភិបាលកម្ពុជាថាកំពុងប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីបំបិទសម្លេងអ្នករិះគន់រដ្ឋាភិបាលកម្ពុជារបាយការណ៍ដែលមានចំណងជើងថាប្រព័ន្ធតុលាការដែលមិនយុត្តិធម៌នេះបានកត់សម្គាល់ថាចាប់តាំងពីក្រោយការបោះឆ្នោតជាតិកាលពីខែកក្កដាឆ្នាំ2013មកប្រព័ន្ធតុលាការកម្ពុជាហាក់បានតម្រង់ទិសវាយប្រហារទៅលើអ្នកការពារសិទ្ធិមនុស្សសកម្មជនសហជីពសកម្មជនដីធ្លីនិងកម្មជនគណៈបកប្រឆាំងដែលជាគូប្រជែងដ៏ខ្លាំងក្លារបស់គណៈបកកាន់អំណាចបើតាម Amnesty International ការក្តោបយកប្រព័ន្ធយុត្តិធម៌យ៉ាងណែនដៃបាននាំអំណាចឲ្យរាជរដ្ឋាភិបាលកម្ពុជាក្នុងការចោទប្រកាន់និងចាប់ខ្លួនទៅលើសមាជិកនិងសកម្មជនគណៈបកប្រឆាំងដែលគិតមកទល់នឹងពេលនេះមានសកម្មជនសិទ្ធិមនុស្សអ្នកនយោបាយសរុប27អ្នកហើយដែលត្រូវបានចាប់ឃុំខ្លួននៅក្នុងតុលាការហើយមនុស្សជាង100អ្នកផ្សេងទៀតបានក្លាយជាកម្មវត្ថុនៃការចោទប្រកាន់នៅក្នុងសំណុំរឿងប្រមត្តនរបាយការណ៍នេះបានចោទប្រកាន់តុលាការកម្ពុជាដោយត្រង់ត្រង់ថាមានចេតនារក្សាទុកសំណុំរឿងជាច្រើនដោយមិនដំណើរការស៊ើបអង្កេតឬក៏កាត់ទោសនោះទេអ្វីជាការកត់សម្គាល់ការចេញផ្សាយរបាយការណ៍របស់អង្គការលើកលែងទោសអន្តរជាតិនៅពេលនេះគឺចំពេលដែលប្រទេសកម្ពុជាកំពុងតែរៀបចំការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4ដែលអ្នកវិភាគមួយចំនួនបានលើកឡើងថាអាចនឹងធ្វើឲ្យប៉ះពាល់ដល់ប្រជាប្រិយភាពរបស់គណៈបកកាន់អំណាចផងដែរប៉ុន្តែអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានបានចាត់ទុករបាយការណ៍នេះថាជារបាយការណ៍ដែលមានចរិតនយោបាយនិងគ្មានតម្លៃសម្រាប់ការគិតនោះទេលោកបានចាត់ទុករបាយការណ៍នេះថាបានសម្ដៅវាយប្រហារមកលើរដ្ឋអភិបាលកម្ពុជានៅមុនពេលបោះឆ្នោតចំណែកក្រៅលោកផៃស៊ីផានបានការពីចំណាត់ការរបស់តុលាការកម្ពុជាលើករណីទាំងនេះថាគឺជាការអនុវត្តច្បាប់តែប៉ុណ្ណោះចំណែកលោកចឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានស្វាគមន៍ចំពោះរបាយការណ៍នេះនិងបានចាត់ទុកថាជារបាយការណ៍ដែលបានផ្ដល់ភាពយុត្តិធម៌ដល់គណៈបក្សប្រឆាំងសកម្មជនសិទ្ធិមនុស្សនិងអ្នកអត្ថាធិប្បាយមួយចំនួនដែលកំពុងរងបណ្ដឹងនៅក្នុងប្រព័ន្ធតុលាការកម្ពុជាលោកបានចាត់ទុករបាយការណ៍នេះថានឹងអាចជួយដល់ការសម្រេចចិត្តរបស់ប្រជាប្រកកម្ពុជានៅក្នុងពេលបោះឆ្នោតនាពេលខាងមុខនេះចំណែកក្តោយនៅពេលបិទបញ្ចប់របាយការណ៍របស់ខ្លួន Amnesty International បានផ្ដល់អនុសាសន៍ជាច្រើនចំណុចដល់រដ្ឋាភិបាលកម្ពុជាក្នុងនោះក៏បានទាមទារឲ្យតុលាការកម្ពុជាទម្លាក់ចោលការចាប់ប្រកាន់ទៅលើសកម្មជនទាំងនោះផងដែរដើម្បីធានាឲ្យបរិយាកាសឃោសនាបោះឆ្នោតមានភាពល្អប្រសើរនិងមានភាពស្មើភាពគ្រប់គណៈបកនយោបាយពិសេសការដង្ហែក្បួនប្រព្រឹត្តដោយភាពរលូនរក្សាសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់និងរបៀបរៀបរយសាធារណៈព្រមទាំងបញ្ជាបានការកកស្ទះចរាចរណ៍សាលារាជធានីភ្នំពេញបានស្នើឲ្យប្រជាពលរដ្ឋបញ្ជាការធ្វើចរាចរណ៍ជាបណ្ដោះអាសន្ននៅថ្ងៃទី2ខែមិថុនានៅផ្លូវ60ម៉ែត្ររហូតដល់រង្វង់មូលចំចៅមករយៈពេលចុងក្រោយនេះពលគឺនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់តែម្ដងគណៈបកសង្គ្រោះជាតិបានជួបរឿងមិនល្អផ្ទួនផ្ទួនដូចជារឿងតុលាការខេត្តតាកែវក៏ហៅសមាជិកបកប្រឆាំងឲ្យចូលខ្លួននៅថ្ងៃទី31ឧសភារឿងតុលាការឃុំខ្លួនប្រធានគណៈបកសង្គ្រោះជាតិប្រចាំខេត្តពោធិ៍សាត់ដែលសារតែរឿងគ្រោះថ្នាក់ចរាចរណ៍និងរឿងអសកម្មផ្សេងៗទៀតដែលបានកើតឡើងពេលហៅក្បួនឃោសនាបោះឆ្នោតជាដើមសម្រាប់គណៈបកសង្គ្រោះជាតិរឿងរ៉ាវទាំងអស់នេះគឺជារឿងនយោបាយពី
ដែលជាប្រធានបទសង្គ្រោះជាតិ សន្តានថាគឺជារឿងនយោបាយសុខសាស្ត្រពីព្រោះរឿងខ្លះត្រូវប្រឹងតកោចបោះកោចបោះជាអ្នកដោះស្រាយបែរជាគាត់អត់ប្រឹងតកោចបោះទេពីព្រោះកោចបោះឥឡូវគេធ្វើការល្អជាងមុនហើយគេសម្រេចអីវាមានយុតិធម៌ជាងមុនហើយគាត់អត់ប្រឹងទេគាត់ប្រឹងត្រូវតឡាការជាសកម្មភាពដែលតាក់ទងនឹងការបោះឆ្នោតលើកលែងតែករណីដូចនៅពោធិ៍សាត់ដូចនៅអីហ្នឹងគឺប្រើសាត់ទៅសម្របសម្រួលករណីហ្នឹងសម្របសម្រួលគ្នាបានហើយខ្ញុំសូមជម្រាបព័ត
ខ្ញុំឆ្ងល់ច្បាស់សិនពីគ្រោះថ្នាក់ចរាចរណ៍នេះបើសិនជាខាងភាគីដែលបានប្រព្រឹត្តខុសជាមួយនឹងខាងភាគីនោះគេស្រុះស្រួលគ្នាហើយវាមានតែរឿងសំណងហើយហេតុអីបានជានៅតែរៀបចំជាដំណើរការដើម្បីចាប់អ្នកដាក់គុកហើយចោទអ្នកដែលបុកគេស្លាប់ប្រមាណមុននឹងមានដល់ទៅលានរបស់សភាទៀតហើយចោទអ្នកបើកបរនោះមិនក៏មិនទៅចាប់ដាក់គុកទៅនីតិយមិនក៏មិនធ្វើយ៉ាងម៉េចឲ្យនេះទៅហើយអ្នករងគ្រោះរងអំពើអយុត្តិធម៌ហើយគ
ជាបន្តទៅទៀតអង្គការនេះប្រជាពលរដ្ឋរស់នៅអគារបដិងសបានយល់ព្រមចុះកិច្ចសន្យាលក់ទិញបន្ទប់ស្នាក់នៅរបស់ខ្លួនបានចំនួន 462 បន្ទប់ឬស្មើនឹង 94%នៃចំនួនបន្ទប់សរុប 400កែសពីបន្ទប់នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ចុះថ្ងៃទី30ខែឧសភានៅក្នុងកិច្ចសន្យាលក់ទិញពលរដ្ឋយល់ព្រមលក់បន្ទប់របស់ខ្លួននៅក្នុងតម្លៃ 1,400 ដុល្លារនៅក្នុង 1ម៉ែត្រការ៉េទៅ
ប្រជាពលរដ្ឋនិងផ្ដើមរើអីវ៉ាន់ចេញពីអគារបូឌីងសចាប់តាំងពីថ្ងៃទី6ខែកក្កដាដោយក្រសួងក៏នឹងឧបត្ថម្ភទឹកប្រាក់ 100 ដុល្លារបន្ថែមទៀតទៅលើថ្លៃដឹកជញ្ជូនអីវ៉ាន់របស់ពួកគេផងដែរគួរជម្រាបជូនថាបន្ទាប់ពីការចុះកិច្ចសន្យាលក់ទិញរួចរាល់ប្រជាពលរដ្ឋបានសម្រេចយកថ្ងៃទី10ខែមិថុនាឆ្នាំ2017ខាងមុខដើម្បីជប់លៀងសាមគ្គីអបអរសាទរគម្រោងអគារបូឌីងសទទួលបានជោគជ័យនេះបើតាមការចុះផ្សាយ
ជាតិវិញម្ដងដោយផ្ដាំនយោបាយពីនៅថ្ងៃអង្គារទី31ឧសភានេះលោកនាយករដ្ឋមន្ត្រីឥណ្ឌានារិនដ្រាមូឌីផ្ដាំទស្សនកិច្ចមួយជុំទ្វីបអឺរ៉ុបលោកមូឌីបានទៅដល់ទឹកដីអាល្លឺម៉ង់នៅយប់ថ្ងៃច័ន្ទទី23ឧសភានឹងបានទទួលជួបដោយសមាភិកអាល្លឺម៉ង់លោកស្រីអង់ឡាម៉ាកែលនៅប្រធានអង្គារទី31ឧសភានេះគោលដៅនៃដំណើរទស្សនកិច្ចគឺដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការជាមួយនឹងប្រទេសអាល្លឺម៉ង់និងអឺ
ដែលបានធ្វើឲ្យគ្រប់គ្នាប្រយ័ត្នផ្អើលស្ដីពីចំណងតាក់ទងរវាងអាល្លឺម៉ង់ជាមួយបណ្ដាប្រទេសសម្ព័ន្ធមិត្តផ្សេងទៀត លោកស្រីមេកលបានថ្លែងច្បាស់ដោយមិនលាក់លៀមថាអាល្លឺម៉ង់នឹងមិនអាចបន្តពឹងពាក់ឬប្រទេសដៃគូប្រពៃណីបានទៀតឡើយពិសេសអាមេរិករបស់លោកដូណាល់ត្រាំឬមួយអង់គ្លេសដែលបានសម្រេចចិត្តចាកចេញពីអឺរ៉ុប ក៏នាំមកលោកស្រីប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់ធ្លាប់បាននិយាយច្រើនលើកច្រើនសារពីការងាកទៅរឹតចំណងសេដ្ឋកិច្ចជាមួយបណ្ដាប្រទេសដែលកំពុងមានសេដ្ឋកិច្ចរីករាលដាលខ្លាំងដោយយ៉ាងប្រទេសឥណ្ឌា គួរជំរាបជូនថាអាល្លឺម៉ង់ជាដៃគូពាណិជ្ជកម្មទី1របស់ឥណ្ឌានៅផ្ទៃក្នុងអឺរ៉ុបដែលមានក្រុមហ៊ុនរោងចក្រសហគ្រាសអាល្លឺម៉ង់ជាង1600ស្ថិតក្នុងទឹកដីឥណ្ឌានិងបានផ្ដល់ការងារឲ្យមនុស្សប្រមាណជា40,000នាក់នៅថ្ងៃនេះលោកម៉ូឌីនិងលោកស្រីមេកលបានចូលរួមប្រជុំអន្តរជាតិរដ្ឋាភិបាលនិងបានធ្វើសន្និសីទកិច្ចសហគមន៍គ្នានៅក្នុងឱកាសទេសនាកិច្ចនោះ
អាល្លឺម៉ង់និងឥណ្ឌាបានចុះត្រីការលើកិច្ចព្រមព្រៀងមួយចំនួនរួមមានវិស័យពាណិជ្ជកម្មកិច្ចសហប្រតិបត្តិការនិងវិស័យការពារ ក្រៅពីពង្រឹងកិច្ចសហប្រតិបត្តិការទ្វេភាគីអាល្លឺម៉ង់ឥណ្ឌាលោកមូឌីនិងលោកស្រីមែកកែលដែលនឹងត្រូវចូលរួមជាមួយកម្ពុជាជា20ក្នុងទឹកដីអាល្លឺម៉ង់នាដើមខែកក្កដាខាងមុខក៏ត្រៀមផ្តល់សន្ទុះឡើងវិញនៅកិច្ចព្រមព្រៀងដោះដូរសេរីនិងវិនិយោគរវាងអឺរ៉ុបនិងឥណ្ឌា បេសកកម្មរបស់លោកមូឌីនៅអឺរ៉ុបនេះបានធ្វើឡើងចំពេលដែលចិនកំពុងមានគម្រោងស្ថាបនាច្រកផ្លូវសេដ្ឋកិច្ចដែលតភ្ជាប់រវាងចិនអឺរ៉ុបនិងអាហ្វ្រិក ក្រៅពីប្រធានរឿងសេដ្ឋកិច្ចចំនួននៅសម្បត្តិចិនខាងត្បូងក៏ត្រូវបានលោកមូឌីនិងលោកស្រីមែកកែលលើកយកទៅនិយាយដែរថ្លែងនៅមុនមកដល់ទឹកដីអាល្លឺម៉ង់លោកមូឌីបានថ្លែងថាដៃគូយុទ្ធសាស្ត្ររវាងឥណ្ឌានិងអាល្លឺម៉ង់ស្ថិតលើតម្លៃប្រជាធិបតេយ្យនិងកិច្ចសន្យានៅក្នុងសណ្ដាប់ធ្នាប់ពិភពលោកដោយផ្អែកលើច្បាប់អន្តរជាតិ បន្ទាប់ពីប្រទេសអាល្លឺម៉ង់លោកនាយករដ្ឋមន្ត្រីឥណ្ឌានិងបន្តទស្សនកិច្ចនៅក្នុងប្រទេសបារាំងអេស្ប៉ាញនិងប្រទេសរុស្ស៊ីចំណែកអតីតមេដឹកនាំផ្ដាច់ការប៉ាណាម៉ាលោកម៉ានូអែលនូហ្គេរ៉ាដែលជានិមិត្តរូបនៃកំហុសនយោបាយអាមេរិកនៅអាមេរិកកណ្ដាលនៅក្នុងទសវត្សរ៍ឆ្នាំ70បានស្លាប់នៅយប់ថ្ងៃច័ន្ទទី21ប្រាំបួនឆ្លងចូលថ្ងៃអង្គារទី31សភានៅក្នុងជំនុំយុគ82ឆ្នាំដោយជំងឺដុះសាច
ដែលបានចូលរួមក្នុងការចរចាជាមួយអង្គការលើកលែងទោសអន្តរជាតិអាំណាស៊ីអ៊ីនធឺណាសិនណលនៅក្នុងពន្ធនាគារនៅសហរដ្ឋអាមេរិកពីបទជួញដូរគ្រឿងញៀននៅក្នុងពន្ធនាគារបារាំងពីបទលាងលុយកខ្វក់និងតាំងតែពីឆ្នាំ2011មកនៅក្នុងពន្ធនាគារប៉ាណាម៉ាពីបទសម្លាប់សកម្មជនយោបាយបកប្រឆាំង តាមម៉ានូអាល់ណូហ្គេរ៉ាជីណាណាហើយមានប្រវត្តិនយោបាយពាក់ព័ន្ធនឹងនយោបាយអាមេរិកនៅបរទេសយ៉ាងដូចម្តេចខ្លះសំរងចាំតាមដានស្ដាប់បទអន្តរការគមរបស់អៀងសុកមីនីពេលបន្តិចទៀតនេះ បណ្ដាញសង្គមFacebookធ្វើឲ្យមនុស្សមិនសប្បាយចិត្តនិងរហូតទៅដល់ប៉ះពាល់សុខភាពរបស់អ្នកប្រើប្រាស់ឬនេះគឺជាសំណួរដែលគេចោទឡើងសួរនៅសហរដ្ឋអាមេរិកនិងជាដើមហេតុដែលធ្វើឲ្យមានការសិក្សាទៅលើអេរីយ៉ាបាត់របស់អ្នកប្រើប្រាស់ នៅក្នុងមួយថ្ងៃមួយថ្ងៃតើមេដៃរបស់អ្នកអស់ចុះឡើងនៅលើអេក្រង់ទូរស័ព្ទប៉ុន្មានដងចុចអសរឡាយហើយនឹងសរសេរនៅលើទំព័របណ្ដាញសង្គម Facebook ប៉ុន្មានដងអ្នកស្រាវជ្រាវនៅកាំងបានរកឃើញពីការជួបទាក់ទងគ្នារវាងការប្រើប្រាស់បណ្ដាញសង្គម Facebook ហើយនឹងសុខភាពផ្លូវចិត្តរបស់មនុស្សដោយតាមដានជួបសម្ភាសអ្នកប្រើប្រាស់ Facebook ប្រមាណ5,000អ្នកនៅក្នុងរវាងឆ្នាំ2013ហើយនិងឆ្នាំ2015គេរកឃើញថាអ្នកដែលបានចូលប្រើប្រាស់ Facebook ច្រើនជ្រុលបានជួបបញ្ហាសុខភាពដូចជាជំងឺថប់បារម្ភហើយនិងភាពឯកោអ្នកសិក្សាអាមេរិកនៅហ៊ានសរសេរទៀតថាអ្នកដែលឧស្សាហ៍ចូលទៅចុចអក្សរ Like ច្រើនមិនឈប់នោះ គឺមានឱកាសប្រឈមទៅនឹងការកើតជំងឺផ្លូវចិត្តពី5ទៅ8%គឺច្រើនជាងអ្នកដែលប្រើប្រាស់ធម្មតាការសិក្សាមួយរបស់អ្នកស្រាវជ្រាវអង់គ្លេសដែលចុះផ្សាយនៅថ្ងៃសុក្រសប្តាហ៍មុនបានបង្ហាញថាបណ្ដាញសង្គមចំនួន4ដែលគេកំពុងតែពេញនិយមប្រើប្រាស់ច្រើននៅក្នុងពិភពលោកដូចជា Facebook, Twitter, Snapchat ហើយនិង Instagram គឺបានប៉ះពាល់ដល់សុខភាពផ្លូវចិត្តរបស់យុវជន តាមអ្នកសិក្សាអង់គ្លេសបណ្ដាញសង្គមជាពិសេសអង្គការជាដើមដែលជាកន្លែងបង្អួតសម្រាប់គ្នាទៅវិញទៅមកនោះគឺជាប្រភពដើមហេតុធ្វើឲ្យអ្នកប្រើប្រាស់ដែលជាយុវជនការជំងឺកេងមិនលក់តបប្រមល់ធ្លាក់ទឹកចិត្តហើយនិងឯកោជារួមអ្នកទាំងអ្នកសិក្សាជាតិអមរិកហើយនិងអង់គ្លេសមិនបានទម្លាក់កំហុសហើយនឹងការទទួលខុសត្រូវទាំងស្រុងទៅលើក្រុមហ៊ុនបណ្ដាញសង្គមដូចជា Facebook នោះទេក៏ព្រោះថាការប្រើប្រាស់ដោយសមហេតុផលហើយនិងសមរម្យមិនច្រើនជ្រុលគឺនៅតែនាំប្រយោជន៍ដល់អ្នកប្រើប្រាស់ដែលចេះបែងចែកពេលវេលារវាងមិត្តភក្តិនៅក្នុងជីវិតពិតហើយនិងមិត្តនៅក្នុងបណ្ដាញសង្គមដូចជា Facebook យើងបញ្ចប់ព័ត៌មានអន្តរជាតិនេះពីអ្នកកាសែតអង់គ្លេសម្នាក់ត្រូវប៉ូលីសថៃចាប់ខ្លួនដោយសារតែយករបាំងមូកាពីអ៊ូស្មានមួយនិងអាវកាកាពីគ្របកំភ្លើងឆ្លងកាត់ប្រលានយន្តហោះទីក្រុងបាងកកអំឡុងពេលដែលគាត់ធ្វើដំណើរទៅយកព័ត៌មាននៅការប្រយុទ្ធប្រឆាំងនៅក្នុងទីក្រុងមូសូលប្រទេសអ៊ីរ៉ាក់បើតាមប៉ូលីសថៃបញ្ជាក់នៅថ្ងៃអង្គារលោកតូនីឈឹងដែលធ្វើការឲ្យទូរទស្សន៍ CCTV ត្រូវបានឃាត់ខ្លួននៅប្រលានយន្តហោះសុវណ្ណភូមិកាលពីយប់ថ្ងៃច័ន្ទក្រោមច្បាប់ឆ្នាំ 1987របស់ថៃ
ដែលអាចមានទោសដាក់ពន្ធនាគាររហូតដល់5ឆ្នាំគួរជំរាបជូនថារបាំងមុខការពារឧស្ម័ននិងអាលការពារគ្រាប់កំភ្លើងដែលអ្នកកសែតនៅជុំវិញពិភពលោកប្រើប្រាស់ត្រូវបានចាប់ថាជាអាវុធសង្គ្រាមនៅប្រទេសថៃដែលទាមទារឲ្យមានអាជ្ញាបណ្ណ វិទ្យុ បារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុ និងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFP ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃរៀបចំជូនរវាន់សុគន្ធានៅថ្ងៃនេះសុគន្ធាបានជួបសម្ភាសលោកជីមសវណ្ណលោកលើកឡើងថាហាសមុនដុល្លារសម្រាប់ឃុំសង្កាត់បានពីការចែករំលែកពីថវិកាជាតិហើយជារឿងអាចធ្វើទៅរួចក្រោយមកគឺជានីតិប្រតិការអន្តរជាតិប្រចាំថ្ងៃអៀងសុកមិននឹងចូលខ្លួនមកអន្តរាគមន៍ព
ដែលមានឯកជនមេឃុំដែលនិយាយតិចតែធ្វើសកម្មភាពច្រើននឹងនឹងចង់បញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិអសរសិល្ប៍ខ្មែររបស់វណ្ណីកអន រឿងរ៉ាវជុំវិញការសន្យាផ្ដល់ថវិកាចំនួន 50,000 ដុល្លារអាមេរិកសម្រាប់ឃុំសង្កាត់នីមួយៗដែលជាកម្មវិធីនយោបាយមួយរបស់គណៈបកសង្គ្រោះជាតិកំពុងត្រូវបានគេលើកយកមកជជែកយ៉ាងផុសផុលនៅរាត្រីនេះលោកជីមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានចូលរួមមកបកស្រាយរឿងរ៉ាវនេះនឹងកម្មវិធីនយោបាយផ្សេងទៀតរបស់បកប្រឆាំងតាមរយៈប័ណ្ណសម្ភារជាមួយនឹងវ៉ាន់សុគន្ធាលោកជីមសវណ្ណបានបញ្ជាក់ថាថវិកាចំនួន 50
ដែលបានមកពីការរំលែកចេញពីថវិកាជាតិតើតានេះសូមអញ្ជើញស្ដាប់បទសម្ភាររវាងវ៉ាន់សុគន្ធានិងលោកយឹមសវណ្ណ ជំនួសអាដាមជំនួសវណ្ណបាទអរគុណច្រើនមែនតើអាដាមបានជួយរំលឹកទុកផ្សាយបងប្អូនបងប្អូនអន្តរជាតិ RFI ដែលផ្ទាល់អនុញ្ញាតឲ្យខ្ញុំបានជួបសម្ភាសនៅពេលនេះអាដាមជំនួសវណ្ណគឺជាប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបកសង្គ្រោះជាតិនិងជាអ្នកនាំពាក្យគណៈបកផងអាដាមបានសារតែជាពលរដ្ឋខ្មែរទូទៅនឹងបានស្គាល់ច្បាស់ហើយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំមួយដែលកើតចេញពីគណៈបកសំរងស៊ីនិងគណៈប
ជាបឋមសូមអំពាវនាវឲ្យបងប្អូនជំនុំជាទាំងអស់របស់ឆ្នោតឯកណបៈសង្ឃជាតិផ្លាកសញ្ញារូបសញ្ញាគឺព្រះហឫទ្យរះបាទអត់មានលេខរៀងទេទេព្រោះលេខរៀងតាមពីសង្កាត់ទៅមួយទៅសង្កាត់មួយឃុំមួយទៅឃុំមួយខុសគ្នាហើយហេតុអីបានជាបោះឲ្យគណបៈសង្ឃជាតិពីព្រោះយើងមានគោលនយោបាយ 5 ចំណុចគឺការអភិវឌ្ឍឃុំសង្កាត់មិនទាន់មានប្រសិទ្ធភាពតាមតែការរំពឹងទុកទេបាទអញ្ចឹងហើយបានជាយើងស្រាវជ្រាវទៅយើងជួលឃើញថាចំណុចតែមួយគត់គឺអត់មានថវិកាគណៈបកសង្ឃជាតិនៅឆ្នាំ2013របស់ឆ្នាំជាតិហើយប្រឹងឲ្យឈ្នះរបស់ឆ្នាំជាតិកាន់កាប់រដ្ឋាភិបាលយើងនឹងអនុម័តច្បាប់ថវិកាសម្រាប់ឆ្នាំ2013បែងចែកថវិកាប្រមាណកន្លះលានដុល្លារក្នុងមួយឆ្នាំបាទក្នុងមួយឃុំតើឲ្យឃុំសង្កាត់គ្រប់ឃុំសង្កាត
ដោយទាំងអស់លោកគាន់ 600 មកខ្សែ 65 ខុំនឹងគឺកន្លះលានដុល្លារនេះយើងអាចធ្វើបានគណៈប្រសងជីវិតយល់ឃើញថាយើងធ្វើបានហើយយើងត្រូវធ្វើឲ្យបានមែនតើតើតកតងទៅនឹងកម្មវិធីនយោបាយទាំង 5 ចំណុចហើយជាពិសេសចំណុចទី 5 គឺតកតងទៅនឹងការផ្ដល់ថវិកា 50 ម៉ឺនដុល្លារក្នុងមួយឆ្នាំសម្រាប់ឃុំ 1ឃុំនីមួយៗអញ្ញាញចឹងបានករណីនេះមករយៈនេះហាក់ដូចជាមានការវាបហមកគណៈប្រសងជីវិតខ្លាំងតកតងទៅនឹងចំនួនលុយ 50 ម៉ឺនដុល្លារនេះតាំងគូប្រជែងខាងគណៈបញ្ញោបាយក៏ដូចជាអ្នកភិមមួយចំនួនក៏បានលើកឡើងថាវាមិនអាចធ្វើបានទេសម្រាប់ដល់វិញទៅធ្វើយ៉ាងម៉េចបានហាសម្បត្តិដុល្លារហ្នឹងបាទក្នុងមួយឃុំបានលុយពីណាមកលុយដែលខ្ញុំជម្រាបប្រាំពាន់លានដុល្លារថាវិការជាតិចាយនៅទៅថ្នាក់ជាតិនិងថ្នាក់ខេត្តឥឡូវហ្នឹងយើងកាត់ដល់8ទៅ20%ពីថ្នាក់ជាតិបាទហើយយកមកចាយដល់ឃុំតែម្ដងឲ្យឃុំគាត់កាន់កាប់លុយកាក់ឲ្
dương mình ai mình đốt mình đào mì khung dương ở che căn lôi hà sớm mưa đổ lá
ដែលយើងបានជួបប្រកាន់ដោយសារតកាភិតភ័យនឹងនៅក្នុងហ្នឹងគឺជាបញ្ហាមួយធំធេងណាបាទមានន័យថាយើងចាប់មែនតើណាគណៈបកសង្គ្រោះជាតិមើលឃើញសុតិធិនិយម មានសេចក្តីសង្ឃឹមថាមេឃុំចៅសង្កាត់គឺមានសមត្ថភាពគ្រប់គ្រាន់ក្នុងការគ្រប់គ្រងលុយកាក់ខ្វះតែឆន្ទៈនយោបាយនិងការបញ្ញាចិត្តទេហើយយើងមិនចាំបាច់និយាយថាហេតុអីបានគេមិនព្រមទម្លាក់លុយទៅឲ្យថ្នាក់មូលដ្ឋាននោះវាប្រយល់ទៅវាវែងឆ្ងាយទៀតបាទប៉ុន្តែគ្រាន់តែថាបើយើងចង់ជួយពជារឿងប្រកបយើងចង់ពង្រឹងសមត្ថភាពគុំរសាគុំសង្កាត់ប្រកបមែនគឺអាចធ្វើបានសម្រាប់ដល់ផ្ទាល់រឿងហាសមុនដុល្លារក្នុងមួ
bàn thiết đôi chỉ cả promote phải chấm nổ lại bàn tràn trả tiền bảo mà phần phần lấy dân được tiếp nè đọc pi đọc bay phía rồi nơi GDP phải chấm nổ mà tiếp tiếp tập tích cái khang dương mà pay buôn mà pay pram xã cùng rộng xã phía rồi ấy nhưng mà khởi thập bát để làm phần phần lối trả nó chưa toàn gì thế là promote bàn và càng hay tới và càng được xuất hiện cái ca chấm nai ca bấm bao vì ca giải bắt ca đã chấm nai được nè na có đăng này tham phần phần lối về phía chia trời nhưng tốt sắp pi chấm nổ những dân bàn thảo ca mà tiện trong miền chấm nước tha lượng dân trời để thuê ở bàn hai chấm nai cái tháo son này già cho bị chia bớt mền bằng cho ta ra thả ba đi bị chia bớt bằng phun ao lưỡi rồi bao quát bằng phun ao ra thả ba chỉ riêng vào ngay hai bên để khâu sao bao sao còn nhiều bãi cứ chỉ biết son này bởi cả nã bạn na căn cặp ra thả bị ba căn cặp lưỡi để bị chia bớt bằng phun cứ cả nã bạn nó chỉ nè ăn hoan chỉ nè chai lưỡi nút hay tùy từ vinh trong kết tha bị chia bớt không bằng phun ต่อเอาถ้ารัฐบาลหาชีพปั้นแต่ในถ้ามูลฐานตัวบ้านมาวิ่งคือติดมวยนะให้บ้านช่อไปเชิญเชียงนะแต่วิมาตักช่อแล้วไปเชิญเชียงพี่ปีเมื่อใบเมื่อดอลลาร์สำหรับคุ้มสังการมวยมวยก่อนต่อไปประแค่เอาอีมันไตรคุ้มจะสร้างก่อนบองไตรตึกไพลพื้นในตีสนาการคุ้มบองสเตอร์แต่มันครบท้องโดยเฉพาะเยอะมันอาจจะยิ่งท้าอภิวัตวิมาจักรอภิวัตภูมิคุ้มโดยขมิ้นถ่ายกาตีจะให้บ้านชีจมไม่สำคัญหรอกจึงคือตั้งแต่เธอไม่ช่วยคุ้มสังการอย่างเอาแต่ละเดือน
ຈັ່ງເຖີຈັ່ງເຕອະພິວັດຕໍ່ຕະມີການຢູ່ພົກທີ່ປະຈາປະຣອນຕ້ອງລະບໍາລະອ້ອຍຄັບ ຈຶ່ງມັນຖືຈັ່ງເຕອະພິວັດຕໍ່ຕະມີການຢູ່ພົກທີ່ປະຈາປະຣອນຕ້ອງລະບໍາລະອ້ອຍພົກທີ່ປະຈາປະຣອນຊ່ວຍຍົບກວດບໍ່ປັດໃດຂອງກວດຕັ້ງຕະສອງກວດຕາມດໍາໄລທີ່ປາທີ່ຮອດອີສອງເພທາລະຈະນາສົມພອນສອງພືຕະປັດພະຍາກວດຕັ້ງຕະສອງກວດໃຫ້ການສ້າງສອງນັ້ນຍັງຖືປິນິດເມືອອັງປີປະລິຖານອັງປີຜົນປາປອນໃຫ້ຈຸມໄວຖືອ້ອຍກວດຖືຖືອ້ອຍກວດປາປອນຕໍ່ສຸຂະພິບກັບທຸນທົ
ກະຫຼາຍກາຍາກະຫຼາຍສານຮໍສອບມາໄຕສາລາມາໄຕສາລາຢູ່ຄືឲ្យຄຸມຈະແນ່ຖືឲ្យຄຸມໂຕຄະຕຶນໄດ້ຊ່ວຍສໍາລັບບັນຕຸກສັດໄຕຊ່ວຍຫນ້າບັນຕຸກກູສາຂອງອ້າຍກະບາຄຸມໄດ້ក្នុងກໍາລັດມາໄຕສາລາໃນສຸຂະພຽບຍັງຖືມີທ່ານເພດຖືມີຄູເພດໃຫ້ໃນເພດໄດ້ຍັງອະນຸວັດກໍາລົງໃນທາງມູນຖານຈັ່ງຢູ່ອາດຊ່ວຍລຸມເລກຖືມັດການກໍາມະກໍໄດ້ຖືການປາຍມະເທດອາດຈະຊ
ពីជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដែរដាក់បេក្ខជនក្នុងក្រុមឃុំទាំងអស់មានន័យថាមួយពាន់ប្រាំមួយរយសាសប្រាំមួយឃុំសង្កាត់នៅទូទាំងប្រទេសកម្ពុជាតែម្ដងសម្រាប់គណៈបកសង្គ្រោះជាតិភាគច្រើនជឿនថាយុវជនហើយនិងអ្នកដែលមានបទពិសោធន៍ក្នុងការដឹកនាំឃុំសង្កាត់ពីមុនខ្លះហើយដែលធ្លាប់ឆ្លងកាត់មិនតាន់បានកាន់កាប់ឃុំសង្កាត់ទេប៉ុន្តែធ្លាប់ឆ្លងកាត់ការរុករើនច្រើនឆ្នាំហើយអំពីដំណើរអំពីការគ្រប់
ដែលមានចំណុចខ្លាំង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 ខ្ល
dương cổ bông đàn hình dây kênh nếu chúng ta ngay Adam bình chạy pháp bộ rộng mai mình thả tiếng bình nhạc xâm chú bà răng rồi có bộ tư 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 đại trên bà chó nó hạt vít bàn chìa bộ cốt cua tại bà chó đặc nạp bạc xong cổ chết bà các nạp bạc xong cổ chết là chỉ cần nạp bạc nạp cốt cốt nếu có nguyên chùm lưu hay có tờ lo màu nâng dương bàn bằng hai xa đáy đôi chìa khung mà chùm luôn là dương bàn gặp vì chân là bì bòn phùng bơ bì bòn bì bòn bơ bì bòn nó bì đến cứ thay dương tay như chân là tiệt hay cách xoan giá nạ cái đó ách xa nạp bạc bó đầy thì cứ gọt gì mà hay khách nam rõ tà ba lấy cứ thay gọt ọt miễn vô lùi cả thế mà gặp thuê bàn biến hay gọt tay thì score sốc tục và chịu bà rõt hay mê được nòm cái nạp bạc xong cú chết ai đóng bà thiên xong gì ai cũng cầm sức hai sạp bàn bằng hai nơi xa nạp ai cũng ru được nông cả được nòm cả vì cho nó muốn gọt trọt thư chứa rõm trầy cơ xuống hay ranh bật thổ nên gọt là gọt thuê bàn lọt bấy khai nó bỏ mô lùi bình khen hay không như nằm vừa bỏ lùi thế không như là về cho nó không như là hình vừa nằm vừa bỏ lùi thế và lùi chỗ bình khen bạc khai là cơ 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 bài phó hay cuộc xâm chỉ mới nâng cặp kệ ra rồi bảo mẹ đang nói cả nhà để dựng miền trăm tiền nhiều ba những cặp lại gì chặt thời dựng trọp thừa vậy vậy đồng bào bị chụp rồi thì miền chủng nữa cứ dựng phải có chiến thuật bàn không bị khám mục bạn bạn Adam đời sau thì dựng miền miền bây giờ chưa ăn thế nơi bên nick trong miền sầm nô trong coi miền tiết ta cần phải sang cuộc chiến nâng rung bưng là phó chẳng nản đấy xem bao nhiêu năm để về không nhỉ chưa kiện có thông chặt phía rồi bạn ba thà mình ai tung xuống phía rồi bán nó tung hai chỉ lướt phía hạ sát phía rồi นักเลือกปีหาสัตว์ไปเลยนั่นคือเชื้อซาเนียโยเลยยังมือมาจิกเกิดไอเวียตุเตเทนยงติจ่อพวกวิมีนใบบุญจุ่มหน่อยจังนะแล้วแต่พอเราบอกชนะปีบอลดอกใบการสตุ้งเตะเราบอกการมุ้ยจุ่มมันเป็นจังจุ่มเตะบอกการจงกรายนั่นคือดาวพลิกหกเลยดาวเตยเลยนั่นคือท่าเชื้อสัญญาได้ยังอายุมาเทือกจุ่มหลุดทางการเวียดมไลโอที่เขาได้แค่มุ้ยชนะปีบอลดอกใบ กิสตุมเตะทาราทาบาลสมัยดาวเพลคอประมาณกิทาดาวเพลคอจะสมบูรณ์เพียร้อยดาวเพลเตอร์เพียร้อยปัตย์ใต้มาดอนใครใบชนะปีบอลออกผลเวลาดาวเพลคอใส่สมัยเพียร้อยดาวเพลเตอร์ทาสปีร้อยเชื่อยึดคือมีนท่าโอ้ขณะปะการนั้นบัดบองคาคอนโทรจานบุกจุดเทียนแต่ไม่ชนะปีบอลออกใบดิฉันกำลังขณะปะสมุจิตการนั่งคลังคาคอนโทรการนั่งคลังให้เนื้อมีนปัญหาดอกเตะที่ได้กอดถือบาทให้ชีพิเศษอมเพื่ออายุติทอแต่ลางจมพูเนี่ยได้มีมติโดยกอดเข้าปีกอดนั้นกอดถือบาทแ
ដឹងពីកតបកិច្ចរបស់គាត់គាត់ជួយដឹងតែពីការតទួលខុសត្រូវក្នុងនាមជាបរមម្នាក់ក្នុងការកសាងប្រតិជាក្នុងប្រវត្តិសាស្ត្រដូចជាដាច់ខាតពីគាត់នឹងជួយតាមលទ្ធភាពដែលគាត់អាចធ្វើទៅបានហើយជាពិសេសគឺសន្លឹកឆ្នោតរបស់គាត់មួយសន្លឹកហ្នឹងគាត់តម្លាក់ឲ្យគណៈបកសង្គមជាតិក្នុងការបោះឆ្នោតថ្ងៃទី4ខែមិថុនាឆ្នាំ2027ហ្នឹងបាទអរគុណអាដាមសម្រាប់បទសម្ភាសន៍នៅពេលនេះសូមជម្រាបអរគុណបាទហើយសូមជម្រាបបងប
ផលិតផលពេពេអឹមនិងខនហ្វីរ៉ែលដែលចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវេនយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភឿជាតិនិងអន្តរជាតិសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សាន
Song get only to the sap, so jet supram pee, pee roy kai www.khmer.rfi.fr ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនាមទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីមេដឹកនាំផ្ដាច់ការប៉ាណាម៉ាម៉ានូអែលណូរីកាជាមិត្តនឹងជាសត្រូវអាមេរិកបានស្លាប់ជំនវិញព័ត៌មាននេះយើងមានបាត់អន្តរការគុំពីអៀងសុកមិញជំរាបសួរសុកមិញចាជំរាបសួរសុផាន់
សកម្មញ្ញអតីតមេដឹកនាំបដិការប៉ាណាម៉ាលោកម៉ានូអែលនូរីហ្កាដែលជានិមិត្តរូបនៃកំហុសនយោបាយអាមេរិកនៅទ្វីបអាមេរិកកណ្ដាលនៅក្នុងទសវត្សឆ្នាំ70បានស្លាប់នៅយប់ថ្ងៃច័ន្ទទី20ប្រាំបួនឆ្លងចូលថ្ងៃអង្គារទី31ឧសភានេះនៅក្នុងជំនុំយុគ89ឆ្នាំតើលោកម៉ានូអែលនូរីហ្កាជានរណាហើយមានប្រវត្តិរូបយ៉ាងដូចម្ដេចខ្លះដែរបានជាព័ត៌មានខាងប្រចាំមកលោកនឹងចាប់អារម្មណ៍ខ្លាំងម្ល៉េះ ចាសសពាន់លោកកើតនៅក្នុងឆ្នាំ1954ក្នុងសង្កាត់ដោះក្រីក្រមួយរបស់ប៉ាណាម៉ាក្នុងត្រកូលដ៏យ៉ាប់យ៉ឺនឪពុកជាបុគ្គលិកផ្នែកគណនេយ្យម្ដាយជាអ្នកបោសសម្អាតលោកម៉ានូអែលណូរីហ្កាបានត្រូវគ្រូបង្រៀនម្នាក់យកទៅចិញ្ចឹមជាកូនតាំងតែពីអាយុ5ឆ្នាំមកម្ល៉េះលោកមានបំណងចង់ក្លាយជាគ្រូពេទ្យតែដោយសារតែកង្វះថវិកានិងមធ្យោបាយក៏សុខចិត្តទទួលអាហារូបករណ៍ចូលរៀនសាលាយោធានៅពេរូនិងបានបំពេញការងារនៅក
ក្រោយមកម៉ានីអែលណូរីហ្កាក៏បានចូលរៀននៅមជ្ឈមណ្ឌលបំពាក់បំពន់ទាហានជើងឆាតរបស់អាមេរិកជាកូនទាហានអាមេរិកពិតៗនឹងត្រូវបានអាមេរិកជ្រើសរើសជាសហការីនៃទីភ្នាក់ងារចារកិច្ចនៅក្នុងអំឡុងឆ្នាំ 1670 ព្រមទាំងធ្វើជាមេដឹកនាំចារកិច្ចយោធារបស់រដ្ឋាភិបាលប៉ាណាម៉ារយៈពេល12ឆ្នាំទៀតផងសុភ័ណ្ឌតាមការពិតទៅបរិសុទ្ធរូបខ្លាំងមុខមនុស្សព្រោះមុខគាត់ទទួលមិនដែលបានជាប់ឆ្នោតជាប្រធានាធិបតីប៉ាណាម៉ាទេក្រោយពីឧត្តមសេនីយ៍អូម៉ា តូរីជូសដែលជាប្រមុខរដ្ឋបានស្លាប់ដោយចម្លែកនៅក្នុងឆ្នាំ1671មកម៉ានីអែលណូរីហ្កាបានក្រសោបគ្រប់គ្រងប្រទេស ក្នុងនាមជាអគ្គមេបញ្ជាការកងទ័ពហើយនៅឆ្នាំ1683លោកក៏បានក្លាយជាបរិយដ៏មានអំណាចខ្លាំងជាងគេបំផុតរបស់ប៉ាណាម៉ាតែងតាំងនិងដកប្រធានាធិបតីស្រេចតែនឹងចិត្តលោកម៉ានីអែលណូរីហ្កាដឹកនាំដោយផ្ដាច់ការប្រកាសដាច់ដែកនៅរវាងពីឆ្នាំ1678ដល់ឆ្នាំ1679ហើយការធ្លាក់ពីអំណាចរបស់លោកគឺជាការបិទបញ្ចប់របបដឹកនាំបែបសឹកម្ភៃមួយឆ្នាំនៅប៉ាណាម៉ា ចា៎តើលោកម៉ានីអែលណូរីហ្កាខ្ទាតចេញពីអំណាចដោយសារតែអាមេរិកលើកតបទៅវិញលោកនៅប៉ាណាម៉ានៅចុងឆ្នាំ1969ហ្នឹងមែនទេសុកមិញចា៎ត្រូវហើយសុភ័ណ្ឌគាត់គឺជាមនុស្សរបស់អាមេរិកជាទាហានជើងឆាតដែលបំពាក់បំពន់ដោយអាមេរិកក៏ប៉ុន្តែក្រោយមកម៉ានីអែលណូរីហ្កាក៏បានក្លាយទៅជាសត្រូវដ៏ខ្លាំងបំផុតរបស់អាមេរិកទៅវិញដែរពីព្រោះតែ ត្រង់ចំណុចនេះខ្ញុំសូមបញ្ជាក់ថានៅក្នុងឆ្នាំ1678ដែលដឹកនាំដោយប្រធានាធិបតីរីឆាតនីសិនបានចាប់ផ្ដើមបើកនយោបាយប្រែកម្លាំងចារកិច្ចនៅក្រៅប្រទេសក្នុងក្របខ័ណ្ឌនោះអាមេរិកបានជ្រើសរើសម៉ានីអែលណូរីហ្កាសម្រាប់តំបន់អាមេរិកកណ្ដាលក៏ប៉ុន្តែណូរីហ្កាលេងល្បែងមុខពីរសុភ័ណ្ឌធ្វើជាចារកិច្ចឲ្យអាមេរិកផងតែក៏ការពារមិនដាច់ឧក្រិដ្ឋជនជួញដូរគ្រឿងញៀននៅកាកទែលទៀតដោយស៊ីចំណេញ ទាំងថ្លៃដឹកជញ្ជូនគ្រឿងញៀនស៊ីចំណេញខាងផ្នែកលៀងលួយកខ្វក់ទៀតហើយក្នុងនាមជាភ្នាក់ងារសេអាលោកម៉ានីអែលណូរីហ្កាលួចផ្ដាល់ព័ត៌មានសម្ងាត់ឲ្យទៅគួយបានិងលួចអាវុធឲ្យពួកអូទៀននៅអាមេរិកឡាទីនទៀតបូកសំនឹងរបៀបដឹកនាំផ្ដាច់ការដករឺក៏ដាក់ប្រធានាធិបតីស្រេចតែនឹងចិត្តកំចាត់កំចាយសម្លាប់សកម្មជនបកប្រឆាំងនិងលុបចោលលទ្ធផលបោះឆ្នោតប្រធានាធិបតីដែលបកប្រឆាំងឈ្នះឆ្នោតទៀតភាពតាន
សំតោបបានស្វ័យប្រកាសធ្វើជាមេដឹកនាំធ្វើជាប្រធាននាយកដឹកនាំប្រទេសប៉ាណាម៉ានិងប្រកាសសង្គ្រាមជាមួយនឹងអាមេរិកតែម្ដងដែលដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើប៉ាណាម៉ាប្រហែលក្រោយមកទៀតគ្រាន់តែមានលេសអាំទាហានអាមេរិកម្នាក់ត្រូវបានសម្លាប់ដោយទាហានប៉ាណាម៉ានោះអាមេរិករបស់លោកប៊ូសដែលទទួលស្គាល់ថាករណីម៉ានីអែលណូរេហ្កាគឺជាបរាជ័យនយោបាយការបរទេសអាមេរិកដ៏ធ្ងន់ធ្ងរនាសម័យនោះ មានលេខគ្រប់គ្រាន់ក៏បញ្ជូនទៅហ៊ានចំនួន22,000ពាន់អ្នកនៅថ្ងៃទី23ធ្នូឆ្នាំ1990ទៅវាលុកលើប៉ាណាម៉ានិងតាមព័ទ្ធចាប់អេម៉ានីអែលណូរេហ្កាបាននៅថ្ងៃទី3ខែមករាឆ្នាំ1960រួចបញ្ជូនមកកាត់ទោសនៅមីអានមីនៅឆ្នាំ1960ឲ្យជាប់ពន្ធនាគារ40ឆ្នាំក៏ប៉ុន្តែបានបញ្ចុះមកវិញត្រឹមដល់7ឆ្នាំនៅឆ្នាំ2010ដោយសារតែបានធ្វើចរិតល្អ ចាសសុកមិញចុះមានជាប់តាក់ទងអីទៅនឹងប្រទេសបារាំងដែរបានជាត្រូវមកជាប់ពន្ធនាគារនៅប៉ារីអីនោះវិញចាសសុភ័ណ្ឌអ្វីដែលគួរឲ្យភ័យអើមួយទៀតជាតាក់ទងនឹងលោកម៉ានីអែលណូរីហ្កានីគឺគាត់ធ្លាប់បានទទួលមេដាយអិសរាយុសពីប្រទេសបារាំងនៅក្នុងឆ្នាំ1980តាមការពិតទៅមេដាយកិត្តិយសនោះគឺក្នុងក្របខ័ណ្ឌនៃទំនាក់ទំនងការទូតទេនៅសម័យនោះក្នុងនាមជាមេដឹកនាំទូតបាច់ផ្ដាច់ការក្តីទូមានលក្ខជំនួយគ្រឿងញៀនអាវុធក
Manuel Noriganu, ao chinh chua prate barang, khnong niem chia, thanat dak nuam rot dai, lo ban ting, cho la nat troap, na ti krong pari, na ti krong mak say, niem ptia chi khan khnong, nung niem kẹn hini, nung khnong tini kia chi chan tiet, ko pan tay ting on nước, cư mận man rom khan, lo lam nat tula ka barang te, de khnong ka kat to luk Manuel Noriga, tha yuk lui, mok liêng, nơi ai prate barang, cư liêng lui kok kwa. Khnong pe de kwaat kumpung, te chua pon tini tiin na amrik tula ka ti krong pari, ko ban kat to dai kong pa mok, ao y, nơi chanam mi puan pramuroi kai sa prambuon, nung madong, nơi chanam pi puan dap madong, ទីប្រាំពីរឆ្នាំហើយដូច្នេះហើយបានជាបារាំងទៀមទាឲ្យអាមេរិកធ្វើប្រជាបានម៉ានីអែលឡូរីហ្កានីមកទីក្រុងប៉ារីដើម្បីទទួលទោសមកស្នាក់នៅក្នុងពន្ធនាគារពេទ្យពីព្រោះពេលនោះសុខភាពលោកដណ្ដាប់ផ្សាយទៅហើយក៏ប៉ុន្តែនៅឆ្នាំ2016ដោយមានការស្នើសុំពីភាគីប៉ាណាម៉ាដែលក៏ត្រូវការចងកាត់ទោសលោកម៉ានីអែលឡូរីហ្កានីពីបទបានធ្វើឃាតមេបកប្រឆាំងជាច្រើនអ្នកក្នុងពេលការណំឡាយនោះបារាំងក៏យល់ព្រមទៅដូច្នេះនៅទ
ដែលក្រុមគ្រួសារកាត់ពីខែមិញាដើម្បីត្រៀមវាកាត់លំសាច់នៅក្នុងខួរក្បាលហើយក៏បានស្លាប់នៅយប់មិញទៅអរគុណសុកមិញសម្រាប់បទអន្តរកម្មនៅថ្ងៃនេះ ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិង បារាំងអន្តរជាតិ FV នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីម៉ោង8យប់នេះតទៅលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញ1ម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង7ព្រឹកស្អែកសូមអរគុណពីសារដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុ